បាទសួស្តីបងប្អូននេះគឺយើងមានអីវ៉ាន់ចូលថ្មីហើយទាំងអស់នេះសិតតែកញ្ឆែងទេក៏កញ្ឆែងហើយនេះក៏ជាកញ្ឆែងដែរទើបលក់ឲ្យគេអស់ខ្លះខ្លះហើយនេះគឺយើងបកកេះឲ្យហើយគឺវាមានពួកអ៊ីវលីអ៊ីវលីនេះគឺអ៊ីវលីពិសេសចាំមើលពិសេសយ៉ាងម៉េចខ្ញុំនឹងប្រាប់បងប្អូនតិចទៀតហើយបន្ទាប់មកមើលមានអីវ៉ាន់មួយចំនួនទៀតថ្ងៃហ្នឹងអារយៈនេះគឺការងាររបស់យើងរវល់ខ្លាំងអញ្ចឹងយើងអត់សូវបានថតវីដេអូបង្ហាញបងប្អូនទេគឺរវល់មែនតែនគឺបងប្អូនគាត់កំងច្រើនមកផឹកហើយនេះគឺអីវ៉ាន់ទៅនេះអីវ៉ាន់ទៅអស់2-3ជើងហើយគឺនៅអត់តន់ទៅអស់ឡើយនេះគឺនេះនៅទៅខាងខាងជ័យហើយនេះទៅខាងណាទៅខាងកពតគឺរវល់រៀបចំអីវ៉ាន់ហើយនឹងសេតកម្មវិធីអតិថិជនរបស់យើងអញ្ចឹងរវល់ហើយនេះគឺទូខាងយើងនាំចូលមកពីចិនគឺទូសាសានមែនតើគឺវិកខ្ចប់មកសាសានអញ្ចឹងហើយនេះគឺយើងមាន6គ្រាប់មានពួក528ហើយនឹង1056ហើយនឹងពពួក528កង្ហាចំហៀងឡើងដែរអញ្ចឹងយើងនឹងធ្វើវីដេអូលម្អិតឲ្យបងប្អូនមើលប៉ុន្តែឥឡូវគឺរវល់ខ្លាំងគឺដកដង្ហើមមកដល់គ្នាអញ្ចឹងហើយនេះរកតបអត់តាន់ចេញអត់រួចផងចឹងយើងមានទូ6គ្រាប់ដែរនេះគឺសិតតែទូអញ្ចឹងចាំមើលយើងនឹងបកឲ្យមើលលម្អិតអំពីទូនីមួយដើម្បីឲ្យបងប្អូនស្វែងយល់ហើយអាចធ្វើទូមួយខ្លួនឯងអញ្ចឹងជួបគ្នាប៉ុណ្ណឹងសិនហើយចាំជួបគ្នានៅក្នុងវីដេអូលម្អិតអរគុណបាទបងប្អូនត្រូវការទិញអីវ៉ាន់សម្រាប់ដំឡើងទូភ្នោះឬក៏ចង់ជាវនៅទូភ្នោះស្រាប់ស្រាប់បងប្អូនអាចទំនាក់ទំនងជាមួយនឹងក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ016 321 421បាទអរគុណ